អាប់ស្ទើស្លាប់ចិនដាអត់ដងហើយនឹកឃើញរឿងដើមគ្រាដែលកូនលតើនៅពីដូចយើងដើរទៅសអូនសូមឲ្យបងវិលវិញមកជួបស្រីសូមសួរជំរាបសួរបងចាឃើញថាលោកប៊ុនថន